អានេះចងស្នាញ់កាឡា2កន្លះ8ហាត់បានមួយវងនិងកាឡា3កន្លះបានមួយវងដែរអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការជាមួយនឹងស្នាញ់ហាត់ទូចទូចចា8ហាត់ទាំងជើងទាំងសាច់4គីឡូជាងអីនឹងអាចមើលវងនឹងបានចំពោះស្នាញ់នេះខ្ញុំកាន់នេះគឺកាឡា2កន្លះខ្សែលេខ1ស្មើទាំងជើងទាំងសាច់4គីឡូមួយខាំចាហើយជាប្រភេទសាច់អំបោះសុតកាឡា2កន្លះអញ្ចឹងសម្រាប់វងនេះដែរបងប្អូនដែលគាត់ចង់បានហាត់ទូចចាសម្រាប់បងប្រឡងទូចទូចឬក៏អ្នកដែលទៅរៀនបងឬក៏ក្មេងជំទង់ដែលគាត់ចង់បងចង់រៀនបងស្នាញ់ដំបងណាចាគាត់អាចមើលវងនឹងបានឬក៏អ្នកដែលគាត់ដើរកំសាន្តអីគាត់មិនចង់កាន់ស្នាញ់ធំធំទេគឺគាត់ចង់បានស្នាញ់ល្មមល្មមសម្រាប់ជះអញ្ចឹងក៏គាត់អាចមើលវងនឹងបានដែរណាចាសម្រាប់ស្នាញ់នេះដែរគឺ8ហាត់ទាំងជើងទាំងសាច់4គីឡូមួយខាំអញ្ចឹងក្នុង8ហាត់ហ្នឹងពេលខ្លះខ្ញុំចង4គីឡូជាងតិចតួច4គីឡូក្រាស់ទៅ5គីឡូអញ្ចឹងហាត់ហាត់8ហាត់ហ្នឹងប៉ុន្តែយើងចងជើងគីឡូដូចគ្នាទៅតាមប្រភេទសណាញ់អញ្ចឹងណាបងប្អូនទៅតាមសណាញ់ដែលបងប្អូនចង់បានជើងស្រាលធ្ងន់ប្រភេទខុសៗគ្នាចាអញ្ចឹងសម្រាប់វងនេះដែរគឺតម្លៃដែលដាក់ជូនបងប្អូនត្រឹមតែ125,000 free ដឹកមានថង់មានឈ្នួលមានអំបោះជាប្រភេទសណាញ់ថ្មីបញ្ជាក់ជូនណាចា8ហាត់អញ្ចឹងសម្រាប់អ្នកដែលគាត់តម្រូវការជាមួយនឹង8ហាត់ជើងគីឡូរៀងស្រាលល្មមអីគឺគាត់អាចមើលវងនឹងបានណាមាននៅកន្លែងស្រាប់ថ្ងៃនេះយើងចងបានតែមួយវងឯងអញ្ចឹងបន្ទាប់ពីនឹងទៀតក៏យើងនឹងចាប់ដើមចងបន្តបន្តទៀតអញ្ចឹងណាកុំឲ្យដាច់ដោយសារតែស្នាញ់ពេលខ្លះគាត់ chat មកគឺគាត់ត្រូវការស្រឡាញ់ទៅប្រើតែម្ដងគឺគាត់អត់ចង់រងចាំហ្នឹងហើយអញ្ចឹងថ្ងៃនេះគឺមានកាឡា2កន្លះមិញមួយវងហើយនិងកាឡា3កន្លះនេះក៏បានមួយវងទៀតដែរខ្សែដៃដាក់មកស្អាតជូនបងប្អូនខ្សែកដៃចាក្បាលចងគឺយើងដែលសោកជាមួយនឹងតយោចាចងមកស្អាតជូនបងប្អូនបងប្អូនយកទៅប្រើប្រាស់តែម្ដងចាកាឡា3កន្លះខ្សែលេខ2ស្មើហើយស្នាញ់ដែលខ្ញុំកំពុងកាន់បង្ហាញបងប្អូននេះក៏8ហាត់ដូចគ្នាតែទាំងជើងទាំងសាច់បាន5គីឡូអញ្ចឹងសម្រាប់3កន្លះនេះជើងរៀងធ្ងន់ជាងកន្លះ2កន្លះមិញអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានតម្រូវការជាមួយនឹង3កន្លះចង់បានគីឡូជើងប៉ុណ្ណឹងចា8ហាត់ដូចគ្នាគឺអាចមើលវងនឹងបានតម្លៃត្រឹមតែ130,000ទេ free ដឹកមានថង់មានឈ្នួលមានបោះបញ្ជាក់ជូនបងប្អូនខ្សែលេខ2ស្មើអញ្ចឹងស្នាញ់នេះបងប្អូនអាចបងអូសក៏បានធៀបក៏បានសម្រាប់ស្នាញ់នេះណាបើសិនជាបងប្អូនដែលចង់ដែលបងធីបម្ដងម្កាលអីអាចប្រើបានជាមួយនឹងខ្សែលេខ2ឬក៏អ្នកដែលបងជាមួយនឹងទីដែលមានសម្រះមានថ្មអីច្រើនអញ្ចឹងប្រភេទនេះគឺអត់ងាយលហែកទេព្រោះយើងប្រើជាមួយនឹងខ្សែលេខ2ស្មើអញ្ចឹងសាច់វាក្រាស់អញ្ចឹងវាអត់ងាយលហែកអត់ងាយលហែកទេណាចាហើយសម្រាប់បងប្អូនដែលគាត់ចង់កំងស្នាញ់អីបើគាត់ដាក់កំងនៅចន្លោះនេះគឺអាចទទួលបានណាព្រោះដោយសារតែមួយរយៈមុនអ្នកដែលគាត់ចង់កំងក៏ខ្ញុំបកកាយខ្លះដោយសារតែស្នាញ់នៅកន្លែងកលអញ្ចឹងធ្វើរៀងយូរប៉ុន្តែឥឡូវស្នាញ់ដែលយើងទទួលកំងហ្នឹងក៏បានចេញរៀងច្រើនអញ្ចឹងជាងក៏រៀងស្គាល់ដៃខ្លះហើយបើសិនជាមួយមួយណាដែលគាត់ចង់កំងក៏គាត់អាចដាក់កំងបាននៅទទួលកំងណាចាហើយសម្រាប់ណែប្រភេទនេះនៅពេលដែលចេញគឺយើងចាប់ផ្ដើមធ្វើបន្តបន្តទៀតដល់ដាច់ទេបងប្អូននៅពេលដែលខ្ញុំធ្វើវីដេអូបង្ហាញគឺយើងត្រៀមជាមួយនឹងបានបន្តបន្តទៀតតែម្ដងអញ្ចឹងបើអ្នកដែលគាត់ចង់បានប្រញាប់ក៏គាត់ទិញស្រាប់អ្នកដែលគាត់ចង់កំងទៅតាមកាឡាតាមលេខខ្សែទៅតាមគីឡូដែលគាត់ចង់បានគឺគាត់អាចដាក់កំងបានអាចដាក់ជើងប្រយងទៅតាមដែលគាត់ស្រឡាញ់បានអញ្ចឹងណាគឺគាត់អាចប្រាប់បានចំពោះសណាញ់កំងតែបើសណាញ់ធ្វើស្រាប់ពេលខ្លះយើងបត់ជើងប្រយង3ទឹកឬក៏2ទឹកកន្លះទៅតាមប្រភេទសណាញ់បងប្អូនដែលស្រឡាញ់វែងខ្លាំងស្រឡាញ់ល្មមស្រឡាញ់ខ្លីក៏មើលទៅតាមនឹងអញ្ចឹងបងប្អូនហ្នឹងហើយអញ្ចឹងសម្រាប់អ្នកដែលគាត់មានការអីគាត់អាច chat ចូល page ឬ Telegram ដើម្បីសួរព័ត៌មាន។